ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាទ្រមលែងបានអ្នកនាងចនច័ន្ទលក្ខណាបានចេញមកប្រលេះអាចីកົບកົບຫມົດននលើបណ្ដាញសង្គមក្រៃ IG Live Video សរសេរអក្សរថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតេតតងទៅនឹងអ្នកនាងចនច័ន្ទលក្ខណាទ្រមលែងបានក៏ប្រលេះអាចីដែលជាអ្នកលក់លេតាម Online នេះសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មាននេះកាន់តែលំអិតពី Channel ទាំងខ្ញុំ ជាការបัฒนาនៅក្នុងមនស្សសង្គមការលក់អនឡាញបច្ចុប្បន្នលក់មួយចំនួនតែងតែរិះរកវិធីប្លែកប្លែកធ្វើយ៉ាងណាឲ្យមហាជននាំគ្នាសំរ وق ចោលមើលការឡាយរបស់ខ្លួននិយាយតេកទៀងអតិថិជនឲ្យងាកមកចាប់អារម្មណ៍ជាមួយនឹងផលិតផលដែលមាននៅក្នុងដៃរបស់ខ្លួនគូយ៉ាងនៅក្នុងមនស្សសង្គម Facebook បច្ចុប្បន្នអ្នកលក់មួយចំនួនបានប្រើប្រាស់ពាក្យពេចអសិលធម៌ផ្សេងៗឬប្រើពាក្យសិចស៊ីជាដើម ដើម្បីជាការទៀទៀនចិត្តរបស់អតិសុជនហើយវិធីនេះត្រូវអ្នកលិមនដាសង្គម Facebook មួយចំនួនផ្សេងៗទៀតហាក់សម្ដែងការមិនពេញចិត្តនិងចោលទៅរិះគន់ចំចំតែម្ដងយ៉ាងណាមិញនៅមុននេះបន្តិចអ្នកនាងច័ន្ទច័ន្ទលក្ខណាហាក់គប់ចិត្តមិនបានជាមួយនឹងការឡាយសរសេរ caption របស់អាចីដែលបានសរសេរថាហែកមីតារានឹងម្ដងកុំអោយវាខ្លាំង គណៈអ្នកនាងចွန်ច័ន្ទលក្ខណាបានចាប់សំណួរសួរថាបើចង់ឡាយឲ្យតារាចាំបាច់អីលទ្ធផលតារាណាតារាអ្វីខេបសិនតេទៀង view ឲ្យលទ្ធផលមិនលេងសាច់ពេកឬទីអីជាមួយនឹងការលើកឡើងរបស់ប្រធានសមាគមសិល្បៈខ្មែរខាងលើនេះដែរក៏មានអ្នកលិមមិនដៃសង្គមមួយចំនួននាំគ្នាបញ្ចេញមតិផ្សេងផ្សេងគ្នាទៅតាមការយល់ឃើញរបស់ខ្លួនផងដែរ នេះគឺជារឿងរ៉ាវរបស់អ្នកនាងច័ន្ទច័ន្ទលក្ខណាក្រ ாய் ទៅឃើញកញ្ញាជីដាក់ខេបសិននព្វព្រះដライរបស់ខ្លួនដើម្បីតេកទៀនចំណាប់អារម្មណ៍របស់អតិថិជនហាក់ដូចជាជ្រៅជ្រៅពេកតេតតងទៅនឹងតារាអ្នកនាងក៏បានចាប់សំណួរសួរទៅកັນអាចជីថាបើចង់ជាតារាហែកតារាមិនបាច់លោកលេទេត្រូវតែហែកឲ្យចំចាំឈ្មោះតើតារាមួយណានឹងចាចង់ហែកតារាណាដែរ ដើម្បីឲ្យដឹងកាន់តែច្បាស់ពីរឿងរ៉ាវនេះតើកញ្ញាអាចីនឹងអ្នកនាងចនច័ន្ទលក្ខណាអាចនឹងឆ្លើយតបគ្នារឿងអ្វីខ្លះទៀតសូមប្រិយមិត្តគុំពេញតាមដានទស្សនាជាមួយនឹងអត្តបទ Channel នេះខ្ញុំពីព្រោះពេលនេះដោយសារតែការចង់បាន view ច្រើនដាក់ caption កប់ៗធ្វើឲ្យអ្នកនាងចនច័ន្ទលក្ខណាត្រមលែងបាត់រហូតដល់ខណៈប្រលះអាចីចោមចោមបែបនេះ អ្នកដូច្នេះអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់អាចីនិងកញ្ញាច័ន្ទអ្នកអ្នកនាងច័ន្ទច័ន្ទលក្ខិណាគឺមានតែប៉ុណ្ណឹងដល់បាយតទួលបានព័ត៌មានថ្មីថ្មីបន្តតាមពី Channel យីខ្ញុំទៀតទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃក៏ដូចជាអត្តបទចំណេះដឹងផ្សេងផ្សេងទៀតនោះសូមប្រិយមិត្តកុំភ្លេចក្នុងការចុចចុច Subscribe និង Like សម្រាប់អត្តបទព័ត៌មានមួយនេះ Channel យីខ្ញុំសូមអរគុណនិងសូមគោរពលា